ើយដល់រឿងហ្នឹងសម្បិតការកើតបងព្រះបតោព្រះនិព្វានក៏ចង់ដល់ថ្ងៃឡោះដែរវិញបរមី15កើតដូចជាចា15 15យើងមកឯណាមដឹងណាគេមកទៀងទាត់ទេមករួចក៏ងាប់មកកើតក៏ងាប់អ្នកខ្លះកើតមកកើតចំភ្លើងឆេះផ្ទះក៏មានដែរមិនរងពេលណាកើតឡោះទេកំពុងទឹកជន់ក៏កើតដែរកើតដល់ពេលគេដាច់ភ្លើងក៏កើតណែនេះយកកើតកណ្ដាលណល់កើតលើឡានកើតវាលស្មៅម៉ែទៅស្ទងកើតដល់គ្រឹះស្រែដែរខ្ញុំមិនណាសួរតាកតងនឹងវិសាកបោជានឹងតែម្ដងទៀតជាពិសេសគឺថ្ងៃដែលបងត្រង់ប្រសូតឬក៏បងកើតឡើងនៅក្នុងលោកណាដែលជាសំណួរគេសួរច្រើនដែរហើយចម្លើយក៏មិនទាន់បានច្បាស់លាស់នៅឡើយដែរតាកតងទៅនឹងការប្រសូតរបស់ព្រះសិទ្ធត្ថៈហ្នឹងឯងឈ្មោះជាព្រះសិទ្ធត្ថៈព្រះពុទ្ធព្រះបរមគ្រូយើងហ្នឹងគឺដូចជាថ្ងៃសុខខែពិសាបាទឆ្នាំចោបាទឆ្នាំចោនៅថ្ងៃប្រសូតប៉ុន្តែអ្វីដែលខ្ញុំបានឆ្ងល់នោះគឺថានៅពេលដែលលោកប្រសូតមកហើយអាចគេថាអាចមានអត្តពលឬក៏មានរិទ្ធអំណាចឬក៏បដិហាកើតឡើងដែលជាទូទៅក្នុងពុទ្ធប្រវត្តិហ្នឹងលើកឡើងថាលោកបាននិមន្តបានឬក៏ដើរបាន7ជំហាននឹងដើរបាន7ជំហានមិនទាន់ព្រោះទេអញ្ចឹងណាហ្នឹងហើយតើរឿងដំណើរបាន7ជំហានហ្នឹងជាហេតុអស្ចារ្យកើតឡើងក្នុងពេលហ្នឹងមែនឬក៏ក្រាន់តែជាការលើកនៅគុណសម្បត្តិព្រះបរមគ្រូយើងពេលដែលលោកចាប់កំណត់នឹងទៀតគណៈសំសួរមួយសំណួរនឹងទៀតសូមអរគុណឥឡូវសំណួរកើតឡើងហើយខ្ញុំស្ដាប់បានណាមកសរុបឲ្យថាក៏មិនមែនមានតែឆ្ងល់តែយកម្នាក់ដែរជាពិសេសអ្នកដែលសិក្សាពុទ្ធសាសនាថ្មីឬក៏អ្នកក្រៅតែម្ដងដែលចង់តែឆ្ងល់ឬបែបហ្នឹងសំណួរបែបហ្នឹងអត់ចម្លែកទេអ្នកសួរស្មារនឹងសួរឡើង10 20ដងទៅហើយពាក់ព័ន្ធនឹងរឿងថាព្រះសម្ពុទ្ធកើតមកនៅក្នុងពុទ្ធសាសនាយើងបាននិយាយថាព្រះអង្គនិមន្តដើរបាន7ជំហានហើយដែលវាជារឿងចម្លែកដែលក្មេងទូទៅមិនដែលមានចឹងទេក្មេងទូទៅមិនអាចដើរបានទៅពេលកើតទេប៉ុន្តែញោមគិតថែផលអញ្ចេះយើងសង្កេតឃើញថាសត្វមួយចំនួនកើតមកដើរបានតែម្ដងទោះបីថាសត្វនោះមិនមែនស្ថិតនៅក្នុងឋានៈមនុស្សមានបុណ្យកុសលកំណើតទៀតលំបាកជាមនុស្សក៏ដោយដូចគោអីចឹងណាកែឆ្មាអីចឹងដើរបានផងរត់បានផងទោះបីពួកគេបដិសន្ធិដោយអំណាចនៃអកុសលក៏ដោយកើតនៅក្នុងកំណើតសត្វថោកទៀតជាមនុស្សក៏ដោយប៉ុន្តែដោយសារកត្តានៃធម្មជាតិវារៀបចំទៅចំរាងកាយរបស់សត្វនោះអាចដើរបានអាចរត់បានតាំងអំពីកើតមកម្ល៉េះមិនមែនត្រឹមតែដើរទេរត់ទៅមកតើវាអាចទៅរួចដែរទេតាមហេតុតាមផលតាមច្បាប់ធម្មជាតិការដែលបុគ្គលម្នាក់មានកំណើតជាមនុស្សឬអំពីសត្វហើយបានធ្វើការសន្សំនៅហេតុដែលខុសពីសត្វទៅទៅខ្ញុំត្រូវគិតជាឧទាហរណ៍ថាបើយើងគ្រប់គ្នានៅក្នុងទីហ្នឹងជាមនុស្សកើតដោយកុសលដូចគ្នាណាប៉ុន្តែអាចនិយាយបានថាយើងរាល់គ្នាហ្នឹងមានការសន្សំនៅក្របពូជមួយដែលបរិហាលគ្នាជាទានជាសិលជាភាវនាជាអបច្ច័យណៈជាកុសលណាមួយមិនលើកវាទៅទេកុសលទាំងឡាយនោះឯងជាហេតុជាបច្ច័យបានរៀបចំឲ្យមានកំណើតពួកយើងរាល់គ្នាកើតមកនៅក្នុងទម្រង់មួយបាហបែលគ្នាមិនលើកវាប្រមាណទេទាំងកម្ពស់ទាំងវ័យទាំងសតិបញ្ញាទាំងពណ៌សម្បល់ទាំងក្តីសុខទាំងក្តីទុក្ខទាំងកម្លាំងខាងក្នុងទាំងកម្លាំងខាងក្រៅប៉ុន្តែជាចំណោទខ្ញុំរុកនេះធំធំអស់ហើយខ្ញុំរៀងចាក់ទុំដែរខ្ញុំអាចគិតជាកំណោបានថាបើសិនបើជនម្នាក់ដែលសង្កំនៅហេតុតែខុសពីយើងដល់50សាលតើគេគួរទទួលបានផលឬយើងអត់
អាត្មាបានលើជាចំណោទខ្ញុំប្រាប់តន់ណាថាយើងរាល់គ្នាក្នុងទីនេះអាចថាលើខ្វះគ្នាតិចតួច8 9អត់អញ្ចឹងណាបាទ1ជាសិលជាទានជាភាវនាសរុបមកជាកុសលនាំឲ្យកើតក្នុងពួកម្ដាយកំណើតឋានៈមនុស្សដូចគ្នាអាយុមិនលើគ្នាប្រហែលទេសបល់ក៏មិនខុសគ្នាប្រហែលកម្លាំងកាយសុខភាពចំណេះដឹងសតិបញ្ញាធម្មពលចិត្តមិនលើគ្នាប្រហែលទេ8 9 10តែប៉ុណ្ណឹងប៉ុន្តែបើមានបុគ្គលម្នាក់បើណាប្រសិនបើបុគ្គលម្នាក់ដែលបានសន្សំនៅគ្រាប់ពូជលើសពីយើង100 100ពាន់ដងតើគេគួរទទួលបានលទ្ធផលដូចយើងអត់គួរទទួលបានលទ្ធផលមកដូចយើងទេ8 9ដូចយើងទេមិនទេអត់ទេគួរទៅហក់លោទៅ100 200នោះគឺព្រោះតែប្រសាងពុទ្ធបានសន្សំនៅមូលហេតុខុសពីសត្វដតីហេតុខុសពីសត្វដតីនោះវាខុសខ្លាំងណាស់ដូច្នេះទើបទទួលបាននៅលទ្ធផលបច្ចុប្បន្នភាពនឹងមានរឿងដែលខុសពីសត្វដតីដែលពួកយើងមិនអាចទទួលយកបានដោយសារវាមិនមែនជាវិស័យរបស់ខ្លួនឯងធម្មតាសត្វមួយទទួលយកអីមួយវាតែផ្សារជាប់ខ្លួននឹងអ្វីនោះហេតុដើម្បីអញ្ចឹងទៅរួចបានវាតើពិនិត្យមើលខ្លួនឯងអញក៏ស្តៀងយ៉ាងដែរអញ្ចឹងអាចទៅរួចបើដល់ពេលខ្លួនមិនមានសោះហើយទាញយកខែដែលខ្លួនមិនធ្លាប់មានមកដាក់ទទួលយកអត់បានមិនមែនតែប៉ុណ្ណឹងអាស្មាខែឲ្យទៅតាមពុតកើតមកដើរបានមានវិចារໃຫយបានពលឺកាយមានតបលដាប់ដូចញោមណាមែនទេហើយកម្លាំងកាយខុសអំពីបរិសុទ្ធទៅកម្លាំងលើតម្រៃផងមែនទេមែនឬមិនខ្ញុំរឿងរ៉ាវច្រើនខ្លែកទេកម្លាំងលើពីតម្រៃផងសបល់កាយលើពីយើងរាល់គ្នាទោះបីតែថ្មិចហ្នឹងក៏ខុសដងខ្លួនក៏ខុសពីគេកពោះកពោក៏ខុសពីគេសតិបញ្ញាក៏ខុសពីគេហើយយើងលើមកបងនិយាយបានហើយក៏ដើរបានទៀតផងសួរហេតុអីបានជាបុគ្គលគឺប្រពន្ធនេះបុគ្គលបញ្ញត្តិមរុំនេះមិនគាត់តែឯងខុសគេចម្លោយយ៉ាងនេះមកពីបុគ្គលដូចព្រះអង្គនឹងសំខែតមកគេបើយើងឬប្រសិនបើយើងរាល់គ្នាបានសំខែតបែបនោះអត់មានអីចម្លែកទេដូច្នេះបើយកប្រតាមពុទ្ធទៅធៀបនឹងប្រតាមពុទ្ធទាំងឡាយពួកលោកមានអីចម្លែកអាត្មានិយាយដោយលើសទីចាស់ឧទោសថាបើយកជាប្រពន្ធហើយបុគ្គលម្នាក់ទៀតជាប្រពន្ធតែអ្នកទាំងអស់នឹងទទួលយកវាបានទេទទួលយកបានមានអីចម្លែកប៉ុន្តែពេលពួកយើងវាមិនដែរសំខែតបែបនោះចម្លែកទេដូច្នេះមានលទ្ធផលណាមួយដែលត្រូវដូចតាមពុទ្ធទេអាត្រង់ទៅនឹងហើយដែលយើងទទួលយកបានប៉ុន្តែធម្មជាតិនឹងអាចទៅរួចថាអាចទៅរួចខ្ញុំគិតហេតុផលដើម្បីទៅសັດថោកទៀតដូចគោក្បីអញ្ចឹងជាសັດដែលមានតបបកម្មសោះមិនដូចគោមិនគោធម្មជាតិនឹងអាចចាត់ចែងឲ្យកើតមកអាចរត់បានហើយបុគ្គលបែងព្រះលើសពីមនុស្សផងមិនក៏ធម្មជាតិនឹងចាត់ចែងរាងកាយឲ្យមានកម្លាំងបែបនោះបានមិនក៏ធម្មជាតិនឹងអាចទៅរួចជាមួយគោក្បីតែមិនទៅរួចជាមួយបុគ្គលដែលជាមនុស្សមានបំណងសោះមិនក៏ទៅរួចបើរឿងហ្នឹងទៅមិនរួចទេវតាទៅមិនរួចទេទេវតាមានមកពីណាណៃកើតក្នុងកំណើតសួរយ៉ាងម៉េចអាយុវែងយ៉ាងម៉េចមានបលើចောက်កាយយ៉ាងម៉េចបើទេវតាទៅមិនរួចព្រមក៏ទៅមិនរួចបើទេវតាទៅមិនរួចព្រមទៅមិនរួចពុទ្ធិកាក្នុងបត្រៃម្ដងក៏ខុសទាំងអស់អ្នកទទួលយកទៅអីទៀតមែនទេបើការកើតមកដាក់7ជំហានដើមបានរឿងឈៀនក៏ទៅមិនរួចរឿងបារិហាក៏ទៅមិនរួចមែនអត់ទេដល់តែមែនតែនទៅសំបីតាមកដល់ពេលសប្ដាហ៍ថ្ងៃនោះធានរបស់ប្រសាងពុទ្ធក៏ទៅមិនរួចដែរមានអីរើសអល់នៅប្រព័ន្ធរសាងក៏ទៅ100គ្រប់យ៉ាងក៏ទៅមិនរួចមេរៀនក៏ទៅមិនរួចវាត្រូវតែទៅចាប់ហើយនេះលាភក៏ទៅមិនរួចអ្នកផលក៏ទៅមិនរួចបញ្ហានៅត្រង់ថាទី1ពួកយើងវាអត់មានអាការៈជាតិនោះវាអត់មានអាស័យដែលគ្រាមណាវាដាច់ទៅទេមកគឺថាយើង9 8 9 10ឯនោះឡើង100មកវាឆ្ងាយណាស់ពេកដូច្នេះរកកន្លែងព្រៀកឃើញរកយល់បានតែដល់ពេលយើងមកគិតហេតុផលថាធម្មជាតិហ្នឹងបើសិនបើហាយបែបណាផលបែបនោះដូច្នេះបានតាមពុទ្ធទាំងឡាយមានធម៌របស់ប្រសាពុទ្ធគេហៅថាពុទ្ធតែធម៌ណា
មិនចំពោះយើងមិននៅក្នុងទំនៀមនោះផងមិនមិនគំថាខ្មែរទំនៀមមនុស្សទូទៅទំនៀមទៅអត់ទំនៀមរបស់ព្រះពុទ្ធនិយាមស្មាប្រើច្រឡំណាពុទ្ធថានិយាមគឺជាលក្ខខណ្ឌមួយដែលឡាយសម្រាប់បុគ្គលដែលសន្សំហេតុដែលឡាយលទ្ធផលមួយដែលឡាយគឺមកអំពីក្រុមមនុស្សពួកហ្នឹងបានសន្សំនៅមូលហេតុដែលឡាយខ្ញុំគ្រប់គ្នាមិនមែនអ្នកកីឡាបដាល់ទេមិនខ្ញុំមិនមានកម្លាំងដូចពួកកីឡាបដាល់ទេតែយើងមិនដែលសន្សំមូលហេតុរត់ផងមិនតែមានកម្លាំងដូចគេកើតមែនទេខ្ញុំមិនខ្ញុំមិនកើតអ្នកប្រាជ្ញគ្រប់គ្នាទៅបើកើតតែវិរមម៉ែដូចគ្នាអញ្ចឹងតែបើយើងមិនដែលរៀនផងទៅកើតអ្នកប្រាជ្ញដូចនេះយើងរាល់គ្នាមិនដែលសន្សំមូលហេតុដូចព្រះផងទៅមានរឿងកាយដូចព្រះចឹងមែនទេខ្ញុំកុំថាឡើយដល់រឿងហ្នឹងសូម្បីតែការកើតរបស់ព្រះបសោព្រះនិព្វានក៏ចង់តែថ្ងៃដល់ដែរបិញបរមី15កើតដូចជាចា15 15យើងងាប់ឯណាមដឹងទេណាអត់ទៀងទាត់ទេ100ក៏ងាប់បើកើតក៏ងាប់អ្នកខ្លះកើតមកកើតចំភ្លើងឆេះផ្ទះក៏មានដែរមិនរកពេលណាកើតឯល្អទេកំពុងទឹកជន់ក៏កើតដែរកើតតែពេលគេដាច់ភ្លើងក៏កើតមែនទេខ្ញុំកើតកណ្ដាលណល់កើតលើឡានកើតវាលស្មៅម៉ែទៅស្ទូងកើតនៅព្រឺស្រែមែនទេតែប្រសាពុតយ៉ាងទេអត់ទេ15កើតខែវិសាហើយខែ15កើតខែព្រឺប្រជាជនបណ្ដាលខែព្រឺទាំងឡាយដែលមានពន្លឺល្អអាកាសធាតុល្អមានតែ15កើតខែវិសាហើយមិនមែនអាត្មាថាទេសង្កេតទូទៅចុះសុខទូបីតែខែព្រឺរាល់ខែប៉ុន្តែមានតែថ្ងៃ15កើតហ្នឹងទេទើបជាខែល្អឆ្លាស់ផុតពន្លឺក៏ខ្លាំងផុតសូថាហេតុអីបានជាប្រសាពុតកើតនៅក្នុងពេលនោះព្រោះអតុទាំងឡាយដែលបានផ្ដល់សុខសុខមាលភាពដល់សាសនាព្រោះសាសនាបានសន្សំនៅមូលហេតុរបស់យើងញោមថ្វាយទៀនមិនតែឆេឆោចថ្ងៃនេះនៅឃើញថ្វាយទៀនស្អីឡើងកំណាញ់វិញក៏មានដែរមែនទេតែប្រសាងពុទ្ធថ្វាយទៀនដល់ពេញលិញមនុស្សដែលសន្សំមូលហេតុពេញលិញគួរទទួលបាននៅសម្បទាពេញលិញទាំងពីកំណើតទាំងពីស្ថានទីទាំងពីពណ៌សម្បល់ទាំងពីថ្ងៃខែកើតញោមចាប់ហេតុបច្ច័យបានថាបុគ្គលដែលសន្សំនៅមូលហេតុពេញលិញសម្បទាគ្រប់គ្រាន់គួរទទួលបាននៅសម្បទាគ្រប់គ្រាន់លទ្ធផលណាទាំងពីសបល់អត់មានវិកលវិការគន់ខ្វងស្អីដូចយើងចឹងទេមែនទេតែហើយទៅសំបីទីកើតឪពុកម្ដាយអត់មែនថាឪពុកប្រត់ប្រាស់នៅម្ដាយចឹងដូចគ្រូសាយើងទូទៅអត់មានចឹងទេកើតមកមានដំណាលពលអីចឹងកដាលវាលចឹងអត់ទេទោះហេតុអីក្មេងម្នាក់កើតមកនៅធំកំរាមតែខ្ញុំកើតជាមនុស្សដែរពេលក៏បានតែព្រះមានអ្នកភាសាទៅអ្នកមានសំហេតុពីណាអ្នកមិនសំហេតុផងទៅចង់បានទទួលលទ្ធផលសម្បទាចឹងមិនដូច្នេះខ្ញុំអាកដៅតជាយប់ថ្ងៃទាំងឡាយហ្នឹងវាក៏ជាផលមួយដែលកើតចេញអំពីអត្តពលរបស់សត្វដែលបានធ្វើវាដែរឧបមាជាឧទាហរណ៍ថាបើខ្ញុំពីអ្នកប្តីប្រពន្ធនៅក្នុងផ្ទះណាយកអនាម័យទាំងពីរនេះអញ្ចឹងផ្ទះខ្ញុំអាកាសធាតុក៏បល្អតាមនោះដោយសារខ្ញុំជាមនុស្សមានហេតុអនាម័យប្រសាងពុទ្ធសន្សំបារមីច្រើនហើយគ្រប់គ្រាន់មហាកុសលវាលើសអំពីសត្វនេះដូច្នេះត្រូវទទួលបានលទ្ធផលដែលខុសពីយើងมันអាចជិះទៅកើតតាមដំណឹកឃើញបានទេកើតក្នុងតកោម្ដាយកើតឡើងមកម្ដាយរងតបាយហូបបានក៏កើតដែរមែនទេមែនទេខ្ញុំសម័យណាដែលគេគោរពស្ដាច់ប្រសាងពុទ្ធកើតក្នុងតកោស្ដាច់សម័យណាដែលគេគោរពតកោព្រៀងពុទ្ធប្រសាងពុទ្ធកើតក្នុងតកោព្រៀងអត់មែនកើតជាមួយស្ត្រីរើចាយទេមែនទេសួរហើយទេបានចុះតើវាជាលក្ខខណ្ឌដែលមនុស្សសេមកចឹងក៏អត់ទេមូលហេតុវាកំណត់ចឹងហេតុតែវាខុសពីយើងផលវាខុសពីយើងតោះទេខ្ញុំបន្តែទោះជាបកស្រាយយ៉ាងណាក៏ដោយបានតែយើងជាពុទ្ធសាសនាគណិតនឹងមានសធាខ្លះដែរចេះយល់ផែនផលដំណើរកម្មខ្លះដែរហើយឃើញចេះបែងចែកថាមានសតិបញ្ញាបែងចែកថាវាមិនចាំបាច់ពេកទេទោះបីថាអញ្ចឹងឬក៏មិនចឹងដែរណាលោកតាពួកយើងនឹងទេទៅនិយាយវាថាបានសំគួរនឹងសួរតํារួហ្នឹងហើយក៏សំគួរឆ្លើយតែសម្រាប់ជនដែលខ្វះការសិក្សាមានការយល់ដឹងសធាមានផង
តើសំគួរជជែកចំនួនហ្នឹងទេអត់ទេអ្នកសួរស្មាមុនហ្នឹងស្បាយបើកណ្ដោតែស្មានដៃឆ្លើយពួកស្មាឃើញថានិយាយទៅគាត់កើតព្រោះគាត់មានមូលដ្ឋានតើនិយាយពីសម្បត្តិនិយាយពីហេតុបច្ចេកកម្មផលយ៉ាងម៉េចមិនទទួលយកកើតណ៎នេះចេះតែម្យ៉ាងគឺថាពេលកុហកវាអាចព្រះអញ្ចឹងអញកើតពីគូម៉ៃដូចគាត់ដែរចេះតែប៉ុណ្ណោះណារយល់អីលើមានអត់បានដូច្នេះមិនសំគួរសន្តិភាពបាទតែក្នុងទីនេះខ្ញុំអាចយល់ហេតុផលបានទៅបញ្យល់ហេតុផលថាខ្ញុំគិតថាប៉ុណ្ណេះទៅធម្មជាតិអាចរៀបចំចាត់ចែងសត្វដែលមានកម្លាំងបាបផងណាឲ្យដើររត់បានកើតទាំងពីពោះម៉ែហេតុចាក់ព្រះមួយម្បានបើបងកសលចៅក្រៃកសលជាភាពវិជ្ជមានហើយបើសួរថាចុះមនុស្សទាំងឡាយគេវិជ្ជមានដែរប៉ុន្តែមិនក៏មិនដូចថាមកពីយើងវាមិនសម្បទាបើអ្នកបានតាមមូលហេតុដូចព្រះមកបើមិនមាននិយមដូចព្រះឡើយទាំងតបល់ទាំងរូបកាយទាំងពលឹងចុះតោះនេះខ្ញុំឯទទួលទៅបានអីចឹង